ាមក្បួនវេជ្ជសាស្ត្របុរាណខ្មែរយើងថ្នាំខ្លុងចាស់បុរាណយើងប្រើក្បួនតម្រាអសុបុរាណដោយយើងយកឈាមគិង្គក់ស្រស់កន្លះលីត្រមកជាមួយនឹងស្រាសស្រាសនឹងប្រមាណប្រហែលជាកន្លះលីត្រដែរដោយយើងហូបមកពេញកៅព្រឹកមកពេញកៅល្ងាចក្រោយពេលបាយនឹងបានជា